ហើយអាកម្លាំងយៈអមិនក៏យូរម្ល៉េះវៃប្រហែលជាគាត់រវល់ដេកមួយផ្លែសិនហើយតាខ្ញុំមកដល់ហើយតាអើអញពីរអ្នកអាស៊ុយនេះឈរដំដៃគោលឡើងសឹកអាយុអស់ទៅហើយអមិនក៏ឯងយូរម្ល៉េះអូគឺរវល់តែមានគេចង់លេងរួមសិតរបស់ខ្ញុំហ្នឹងណាអេកាលមុនគេលេងរួមក្លៀកឥឡូវគេមកលេងរុនផ្សិតរួចអាណាក៏បកកែលេងម្ល៉េះវៃគឺនាងទាំងពីរខាងលើនេះហើយតាមមើលទៅលើកមុនបើសិនជាតាឲ្យខ្ញុំយកទៅដាក់ដើមឈើនេះប្រហែលជាមិនពិបាកដល់ថ្នាក់ខូចផ្ទះអញ្ចឹងទេមែនហើយដើមនេះមិនដូចដើមដងទេវាងាយឡើងហើយមានមេឃច្រើនសុទ្ធដាក់ផ្ទះទៀតអើបានហើយរឿងវិហោអស់ទៅហើយនៅនិយាយស្អីទៀតអាអញ្ចឹងតាគិតឡើងទៅលើដើមឈើអញ្ចឹងមែនដូចមន់ទៅហើយតាអើយពូនិយាយខុសហើយមកដូចមន់ទេមន់ខ្ញុំណានឹងសុទ្ធតែបន្ទប់ម៉ាស៊ីនត្រជាក់នោះអើមន់ដៃនេះវាកលៀបទៅរហូតដឹងតែតានោះមិនមែនមកនៅផ្ទះនេះទេតាគ្រាន់តែដាក់បិឆោតដើម្បីឲ្យពួកចិញ្ចក់នោះវាយល់ច្រឡំទេតាអូអញ្ចឹងតាទៅនៅណាវិញទៅគឺតារៀបចំទៅនៅក្នុងប្រគុណអាចសិនអាអូយទៅនៅក្នុងប្រគុណអូយមិនកើតទៅតាអើឯនេះមិនដឹងអីមែនតាណាបានរៀបចំដាក់ម៉ាស៊ីនត្រជាក់មួយអែមរួចទៅហើយមិនចាញ់មន់អាស៊ុយប្រហែលទេហេអាកម្លាំងយៈហើយឯងសុខសប្បាយទេអឺពូមុននេះខ្ញុំសុខសប្បាយធម្មតាទេតែដល់ទៅពេលឃើញពូមកខ្ញុំលេងសុខហើយអើយហើយមិនបានចឹងពូឯនេះមិនបាច់ឆ្ងល់ទេមើលតឡានអញទៅដឹងហើយថាជាស្នាដៃរបស់អាណាគេហើយមើលតឡានឯងនោះមិនដឹងជាប៉ះជាមួយកុងតឺន័រឬក៏ប៉ះជាមួយអាកម្មម៉ាស់ទេអាឡើងដាច់ជាពីរដបងមែនហើយឡានដល់ថ្នាក់នឹងហើយពូនឹងមានជីវិតរស់កើតទៀតអេមិនមែនចឹងទេឡានរបស់ខ្ញុំនេះគឺអាកម្លាំងយៈជាអ្នកធ្វើឲ្យដាច់ជាពីរឥឡូវខ្ញុំមកឲ្យវាតភ្ជាប់ឲ្យខ្ញុំវិញអឺខ្ញុំខ្ញុំអឺខ្ញុំខ្ញុំតមិនកើតទេពូអើឡានដាច់ជាពីរទៅហើយអ្មីក៏មិនទៅរយជាងឲ្យផ្សារជាប់ទៅហើយឯងមករកវាវាធ្វើអីចាច់អាខ្ញុំមករកវានេះព្រោះអាចឹកស៊ុយប្រាប់ខ្ញុំថាអាកម្លាំងយៈវាមានអាចមោះស្អិតល្អដូចកៅក្បាលឆ្កែវាបិទអីក៏ជាប់ដែរអញ្ចឹងហើយបែរជាត្រូវឲ្យវាមកជួយបិទឡានខ្ញុំឲ្យជាប់គ្នាវិញអើយអាចមោះខ្ញុំស្អិតមែនតែបិទបានតែបន្តិចបន្តិចប៉ុណ្ណោះអើយមិនអាចបិទឡានទាំងមូលចឹងបានទេពូយើងមិនដឹងទេឯងនេះត្រូវសន្សំអាចមោះមិនឲ្យបានបិទឲ្យយើងហើយបើមិនអញ្ចឹងទេឯងត្រូវទៅសងលុយយើងដើម្បីឲ្យយើងយកទៅជួលជាងដើម្បីផ្សារចិត្តវាឯងគិតមើលទៅឯងរើសយកមួយណាពូមីខ្ញុំពិតជាអាណិតពូខ្លាំងណាស់ខ្ញុំមិនដឹងថាមានអីអាចជួយពូបានទេមិនអីទេអាស៊ុយយើងដឹងពីចិត្តរបស់ឯងហើយឯងនេះពិតជាមិត្តល្អរបស់យើងមែនពូជឿនេះពិតជាអាក្រក់ណាស់គ្រាន់តែយកលុយខ្លួនឯងទៅផ្សារឡានសោះវាគ្មានអស់ប្រមាណទេបើសិនជាខ្ញុំវិញណាខ្ញុំសុខចិត្តលក់មន់ទាយកលុយទៅធ្វើហើយល្អណាស់អញ្ចឹងឯងលក់មន់ទាឯងជួយយើងទៅអើយមិនកើតទេពូមន់ទាខ្ញុំជាប់រវល់អស់ហើយលក់អត់កើតទេខ្ញុំទៅហើយអាមិត្តទូរទស្សន៍ចេះមកនិយាយយកល្អទៅកើតដែរពូមីឯពូកំពុងមានបញ្ហាជាមួយឪខ្ញុំរឿងបិទឡានមែនទេអើមែនណាចក់គាត់ឲ្យអញយកអាចច្រមុះទៅបិទឡានគាត់អើយហើយអញមានអាចច្រមុះច្រើនម្លឹងពីណាមកហ៎ពូកុំបារម្ភអីខ្ញុំអាចជួយពូបាននេះគឺអាចច្រមុះរបស់ខ្ញុំដែលខ្ញុំខំសន្សំមកយូរឆ្នាំទៅហើយប៉ុណ្ណេះពូយកទៅប្រើការទៅ